ជួយសំអទៅជួយសង្គ្រោះណែលទ្ធផលដែលផឹកស្វឹងយឹមមិញយឹមមិញខេតបន្តិចនេះទៀតទៅជាប់ជួយជួយបោអកូននេះទីណែវិញថាអញមកអើយមកអើយសមោចកាក់ខាងចាប់មកអើយត្រៃតាមលំដាប់បំដោយមកញាប់បាទញាប់ចាក់អង្គសំរួលរួយហើយតតទៅទៅអត់ទៅអត់ទៅអត់ថោះឆ្លាញ់អ្នកជួយសង្គ្រោះហើយថោះទៅ